តោះជួសស្អាតគ្នាយើងអាផេកភីកអាប់ហ្នឹងណានេះខ្ញុំសួរថាតើមានផេកអាប់ស្អាតជួសស្អាតបានឡាច់តិចថាមានឡាច់ផេកយើងអត់តោះជួសស្អាតម្នាក់4 5 6 7ហ្នឹងឡើង views ហេកវិញស្រួលចាញ់ account ខ្ញុំទៀតឃើញឆាតដាក់ម្នាក់មួយម្នាក់មួយសួស្តីបាទតោះសូមយើងបានជួយแชร์ម្នាក់មួយម្នាក់ពីរទៅបាទចូលគ្រប់បាទណាបាទហ្នឹងហើយដើម្បីចែកនៃព័ត៌មានបាទថ្ងៃចុងសប្តាហ៍បាទថ្ងៃនេះថ្ងៃសុក្រនេះចុងសប្តាហ៍បងប្អូនណាបាទហ្នឹងហើយតោះបាន 4KBU ហ៎បាទហើយអត្រាការប្រាក់ហ្នឹងហើយអត្រា promotion អត្រាការប្រាក់ 0.99 ក៏ចុះផុតណាបងប្អូនណាបាទអញ្ចឹងអស់លោកអ្នកពុកម៉ែបងប្អូនដែលចង់បានរថយន្តស្អាតស្អាតអត្រាការប្រាក់សមរម្យបងប្អូនណាបាទនៅក្នុង promotion នេះបងប្អូនបាទអាចធ្វើការបងដាក់ពាក្យផ្ទាល់បងប្អូនណាបាទហ្នឹងហើយដាក់ពាក្យស្នើសុំបងមនុស្សបងប្អូនណាបាទហ្នឹងអត្រាការប្រាក់ 0.99 បាទយើងនៅបន្តជូនបានប្រហែលជា12ថ្ងៃទៀតណាបាទហ្នឹងហើយថា2អាទិត្យទៀតចុះបងប្អូនណាបាទហ្នឹងហើយតោះចូលរួមแชร์ម្នាក់មួយម្នាក់មួយបងប្អូនណាបាទ share ចូលក្រុម4 5ក្រុមទៅបងប្អូនណាបាទហ្នឹងហើយជាការចែកលេខបាទណាព័ត៌មានក៏ដូចជាដំណឹងផ្សេងផ្សេងបងប្អូនណាបាទហ្នឹងហើយពីផេកលួតយន្តបាទណាបាទក្លែលួតយន្តជាតិពីទូ619បងប្អូនណាបាទហ្នឹងហើយតោះរោឆាត KPS បាទមើលឈ្មោះកូនចៅអែស្គាល់ទៀតបាទឈ្មោះលយលយពេកតោះបងប្អូនណាបាទអញ្ចឹងសម្រាប់អស់លោកអ្នកពុកម៉ែបងប្អូនដែលកំពុងតែស្វែងរករថយន្តបងប្អូនណាបាទហ្នឹងហើយក៏ដូចជាចង់ទិញរថយន្តបាទចង់បង់រំលោះបងប្អូនណាបាទយើងអត់មានកញ្ចប់ថវិកាគ្រប់គ្រាន់សម្រាប់ទិញជាលុយសុទ្ធបងប្អូនណាបាទអញ្ចឹងបងប្អូនអាចបាទធ្វើការបង់រំលោះផ្ទាល់ជាមួយនឹងដៃគូសហការយើងបងប្អូនណាបាទហ្នឹងហើយរថយន្តសុទ្ធសងថាជាប្រភេទមេឡានបងប្អូនណាបាទសុទ្ធតែស្អាតស្អាតរៀបចំហើយថ្មីថ្មីបាទណាបាទហ្នឹងហើយក្តាស់ពន្ធថ្មីថ្មីបាទណាបាទសុទ្ធសងថារថយន្តស្អាតអត់មានប្រវត្តិបុកកាត់តបាទណាបាទច្រេះពុកអីទេបងប្អូនណាបាទហ្នឹងហើយហើយអ្វីដែលពិសេសបងប្អូនដែលអត់ទាន់មានកញ្ចប់ថវិកាបាទណាបាទគ្រប់គ្រាន់សម្រាប់ទិញជាលុយសុទ្ធបងប្អូនណាបាទបងប្អូនអាចធ្វើការបង់រំលោះបានបងប្អូនណាបាទយើងមាន3 4ស្ថាប័នដែលសហការជាមួយឃ្លាំងលក់រថយន្តយើងបងប្អូនណាបាទហ្នឹងហើយបាទយើងមាន3 4ស្ថាប័នសម្រាប់សហការជាមួយយើងបងប្អូនណាបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ចង់បង់រំលោះក្តីចង់ទិញក្តីបងប្អូនណាបាទអាចមកជាតិវិទូ619បងប្អូនណាបាទនឹងហើយមកជាតិវិទូ619បងប្អូនណាបាទនឹងហើយលក់ទិញបងរំលោះរថយន្តគ្រប់ប្រភេទបងប្អូនណាបាទនឹងហើយហើយតនីបាទណាបងប្អូនណាបាទទាំងទិញដាច់ក្តីបាទណាបាទបងរំលោះក្តីបងប្អូនណាបាទរើសឡានបានមកឆ្លាញ់បាទណាបាទរើសឡានបានមកឆ្លាញ់ចរចាតម្លៃបានមកឆ្លាញ់បងប្អូនណាបាទនឹងហើយហើយអ្វីដែលពិសេសនោះបងប្អូនណាបាទនៅកន្លះខែទៀតគឺផុត promotion អត្រាការប្រាក់ 0.99 ហើយបងប្អូនណាបាទបន្ទាប់ពីកន្លះខែទៀតទៅហ្នឹងបាទអត្រាការប្រាក់បាទចាប់ពី 1.35 ឡើងទៅវិញណាបងប្អូនណាបាទអញ្ចឹងបាទនេះជាឱកាសមែនតើបងប្អូនណាបាទនេះជាឱកាសមែនតើបាទរថយន្តក៏យកចុះតម្លៃពិសេសជូនពុកម៉ែបងប្អូនបាទហើយជាមួយអត្រាការប្រាក់ក៏ពិសេសទៀតបងប្អូនណាបាទអញ្ចឹងហើយរថយន្តនៅសារវាមកច្រើនបាទណាបាទនៅក្នុងឃ្លាំងបាទយើងដាក់អត់ទេបាទណាបាទយើងផ្ញើនៅក្រៅទៀតអញ្ចឹងបងប្អូនណាបាទមករស់រាន់មកទិញមកបងប្អូនណាបាទមកធ្វើការបោមលួងបងប្អូនណាបាទខ្ញុំនឹងធ្វើការបញ្ចុះតម្លៃពិសេសជូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបងប្អូនណាបាទគ្រប់ model គ្រប់ឆ្នាំបងប្អូនណាបាទគ្រប់ model គ្រប់ឆ្នាំគ្រប់ពណ៌បងប្អូនណាបាទខ្ញុំធ្វើការបញ្ចុះតម្លៃពិសេសជូនបងប្អូនណាបាទនឹងហើយសម្រាប់តម្លៃពិសេសបងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទផ្ទាល់នឹងហើយក៏ដូចជាឆាតក្នុង inbox នឹងហើយតែលឿនបងប្អូននេះមកបាទធ្វើការតាក់ទងតាមលេខទូរស័ព្ទប្រមាណខ្សែខ្ញុំដាក់ជូនខាងលើបងប្អូនណាបាទនឹងហើយកុំឲ្យខកខានបងប្អូនណាបាទការបញ្ចុះតម្លៃពិសេសក៏មានបាទណាបាទការបញ្ចុះតម្លៃពិសេសក៏មានបាទណាហើយជាមួយនឹង promotion អត្រាការប្រាក់ក៏ទៀតបងប្អូនណាបាទហ្នឹងហើយបាទមកបងប្អូនណាបាទហ្នឹងហើយតោះ
អញ្ចឹងសម្រាប់បងប្អូនមកចង់បានប្រភេទរថយន្តមកយើងមាន Prius បាទយើងមាន Prius Toyota Prius ហ្នឹងបាទ Toyota Prius ហ្នឹងបានណាបាទយើងមាន Prius បាទយើងមានទឹកមាសយើងមានសបានណាបាទយើងមាន option 2 option 3 option 4ណាបងប្អូនណាបាទ option 2 option 3 option 4បងប្អូនណាបាទមានពណ៌ទឹកមាសមានពណ៌សណាបងប្អូនណាបាទហ្នឹងហើយអឺសម្រាប់តម្រូវចិត្តពុកម៉ែបងប្អូនមកស្ទើរលុយយើងប្រើ option 2ទៅបាទណាបាទសម្រាប់ Toyota Prius នេះណាបងប្អូនណាបាទសម្រាប់ Toyota Prius នេះបាទយើងស្ទើរលុយយើងប្រើ option 2ទៅបាទបើយើងរៀងបាទមានលុយដែរសបោលុយដែរបាទយើងប្រើ option 3ទៅបាទរៀងក្រៅឲ្យវាដូចតែគ្នាទេបងប្អូនណាបាទហ្នឹងហើយហ្នឹងខ្ញុំបើកបងកញ្ចក់តិចទៅបងប្អូនណាបាទសម្រាប់បងប្អូនយើងចិត្តចិត្តសួរខ្ញុំដែរបាទហ្នឹង full វា option វាមិនខ្មិចណាបាទ full option វាមិនខ្មិចបាទហ្នឹងឲ្យចាំខ្ញុំ619ខ្ញុំប្រាប់ទាំងអស់បងប្អូនណាបាទវាអត់មាន full option មិន full option ទេបងប្អូនណាបាទព្រោះចាប់ពីឆ្នាំ2010ឡើងបងប្អូនណាបាទគឺវាចែកជា option 1 2 3 4 5យកតែម្ដងបងប្អូនណាបាទដល់ឡាយ option 1គេហៅ option customer បងប្អូនណាបាទ customer ណាហ្នឹង option កម្ងបាទខ្ញុំអត់ឃើញនឹងសក់ខ្មែរមានទេបាទណាបាទហើយបើកម្ងក៏អាចបានលើពី10មុខដែរអញ្ចឹងវាអត់មានអីពិសេសហ្មងទេបាទណាបាទហើយសម្រាប់ option 2គឺប្រភេទដូចបែប option អីអញ្ចឹងបងប្អូនណាបាទខាងក្នុងវាអត់មានជាមញ៉េថាច់អត់មានជា bluetooth ឬក៏ JBL អីទេបងប្អូនណាបាទបើកមកគឺអត់មានអេក្រង់ធំទេបាទនេះអេក្រង់ធំហើយបាទបើកមកគឺអត់មានអេក្រង់ទេបាទណាបាទអត់មាន bluetooth អត់មានអីទេបាទវារៀងសាមញ្ញធម្មតាបាទហើយតម្លៃវាបាទបើសិនជាពណ៌សកម្ម៉ៃចន្លោះទីផ្សារពី22ទៅ23កន្លែងហ្នឹងបងប្អូនណាបាទតាមមេតាឡានបងប្អូនណាបាទហើយសម្រាប់ចាប់ពី option 3ឡើងបាទវាមានអេក្រង់ធំបងប្អូនណាបាទអេក្រង់ធំមញ៉េ JBL អីចឹងបងប្អូនណាបាទនឹងឲ្យមានអេក្រង់ធំមញ៉េ JBL បាទណាបាទ bluetooth កាមេរ៉ាសិនចេញពីអង្គចាក់អីចឹងទៅបងប្អូនណាបាទនឹងឲ្យ option 3បាទអាទឹកមាសនេះគឺ option 3ឯងបងប្អូនណាបាទមានមញ៉េ JBL មាន map មានអីចឹងទៅណាបាទកាមេរ៉ាសិនអីចឹងទៅបាទហើយសម្រាប់ option 4នោះបាទ option 4នោះគឺវាប្រភេទដបូលសូឡាបងប្អូនណាបាទដបូលលើនេះសូឡាបងប្អូនណាបាទដបូលសូឡាបាទហើយ option 4វាមាន2ប្រភេទទៀតបាទអា4អត់សូឡាណា4មានសូឡាបងប្អូនណាបាទហ្នឹងហើយវាចែកចេញជា2ទៀតទៀតបាទហើយសម្រាប់ option 5បាទ option 5ក៏មាន2 3ប្រភេទដែរណាបាទ option 5វាមានគុជ3គេហៅ option 5ហើយបាទប៉ុន្តែ5ពេញរបស់វាមាន option package adventure technology អីចឹងណាបាទមាន packing sensor មានទឹកបញ្ចកៀមអីចឹងទៅបាទហ្នឹងហើយផ្សេងផ្សេងបាទច្រើនទៀតបាទរឿងនេះហើយបាទប៉ុន្តែយើងចែកដែរទៅតែ1 2 3 4 5ទៅអត់មាន full ទេបងប្អូនណាបាទហើយសម្រាប់បងប្អូនដែលថាវិការតិចអីចឹងទៅបាទជីពណ៌ទឹកមាសពណ៌អីទៅបងប្អូនបាទធូរដែរបងប្អូនណាបាទឥឡូវតើអាច23ជាងទេបងប្អូនណាបាទ23ជាងទេបាទ option 3បងប្អូនណាបាទឆ្នាំ2010 option 3ណាបងប្អូនណាបាទ2010 option 3បាទមញ៉េ JBL កាមេរ៉ាស៊ីនចេញមីរោងចាក់បាទណាបាទហ្នឹងហើយធានាថាអត់កាត់តតបដូរពណ៌បងប្អូនណាបាទហ្នឹងហើយសុទ្ធសឹងតែយន្តស្អាតស្អាតអត់មានច្រេះអត់មានទេបងប្អូនណាបាទអានេះបងលួសធូរមែនតើបាទមួយខែបងដូចជា400ជាងហ៎បាទបងសុទ្ធជាមួយអត្រាការប្រាក់ 0.99 នេះណាបងប្អូនណាបាទហ្នឹងហើយបាទបងសុទ្ធជាមួយអត្រាការប្រាក់ 0.99 នេះណាបងប្អូនណាបាទមួយខែបងដូចជា400ជាងឯងខ្ញុំគុនប្រាក់មិញឲ្យភ្ញៀវបងប្អូនណាបាទហ្នឹងហើយអញ្ចឹងបាទវាល្អដែរបងប្អូនណាបាទសម្រាប់អស់លោកអ្នកបងប្អូនចូលចិត្តប្រើប្រាស់រថយន្តថ្មីបាទមកទឹកមែនបាទប្រើពីសក់គេមែនបាទប៉ុន្តែវាឆ្នាំខ្ពស់អីចឹងបងប្អូនណាបាទហ្នឹងហើយមកទឹកឆ្នាំខ្ពស់បាទគុណភាពល្អអត់មានច្រេះអត់មានកាត់តបាទអត់មានបុកធ្ងន់ធ្ងរអីចឹងបងប្អូនណាបាទអាចមកជាតិវិទូ619បងប្អូនយល់ណាបាទហ្នឹងហើយហើយសម្រាប់តម្លៃបាទចរចាបានជាមួយខ្ញុំផ្ទាល់បងប្អូនណាបាទហ្នឹងហើយបាទបាច់ហត់បាក់ធ្វើហាងឆេងទេធ្វើហាងឆេងទេអីទេបងប្អូនណាបាទហ្នឹងហើយរៀងកង់តិចបងប្អូនណាបាទប៉ុកកង់បលឺមែនតើហ្នឹងហើយដោយសារយើងไลฟ์ជាទូរស័ព្ទទៅវានិយាយកង់បាទហ្នឹងហើយអញ្ចឹងបងប្អូនបាទដែលមានដំណងចង់បងរំលោះបាទឬក៏ទិញដាច់ឯក្តីបងប្អូនណាបាទនេះតម្លៃ option 3ឆ្នាំ2010បងប្អូនណាបាទ option 3ឆ្នាំ2010បាទតម្លៃតែ23ជាងនេះបងប្អូនណាបាទ23ជាងនេះបាទណាបាទពូកស្បែកបាទក្នុងលឿងបាទអេក្រង់ធំមញ៉េ JBL បងប្អូនណាបាទហ្នឹងហើយបាទមាន Bluetooth ជាប់ជាមួយទូរស័ព្ទហើយស្រេចបាទចង្កូតស្បែកទៀតបងប្អូនណាបាទចង្កូតស្បែកទៀតបងប្អូនណាបាទហ្នឹងហើយមញ៉េ JBL បាទព្រោះណាបាទសម្រាប់លើព្រោះនេះបាទអានេះ100គីឡូបងប្អូនណាវាស៊ីសាំងត្រឹមតែ4លីត្រកន្លះទៅ5លីត្រទេណាបាទហ្នឹងហើយទោះបីអាយុវាច្រើនបាទអាយុវា8 9ឆ្នាំក្តីណាបាទ8 9ឆ្នាំក្តីបាទប៉ុន្តែវានៅតែស៊ីសាំងតិចបាទរក្សាគុណភាពអង្គុយវាក៏នៅខ្លាំងបាទម៉ាស៊ីនវាក៏ល្អបងប្អូនណាបាទហ្នឹងហើយហើយម៉ាយវាតិចតិចល្មមអញ្ចឹងបងប្អូនណាបាទព្រោះអត់សូវបារម្ភទេបងប្អូនណាបាទ
ព្រោះតើរៀងធូរចិត្តជាងពួក06បន្តិចទៀតបងប្អូនណាបាទហ្នឹងហើយដោយសារ06បាទវាអាយុជាង10ឆ្នាំអីចឹងទៅបាទណាបាទហើយអានេះអាយុទៅបានតែ8 9ឆ្នាំទេបងប្អូនណាបាទអញ្ចឹងបាទសម្រាប់បងប្អូនចង់បានពណ៌សពណ៌ទឹកមាសឯងបងប្អូនអាចជួយមើលផ្ទាល់នៅជីវិត619បានបងប្អូនណាបាទអាពណ៌ទឹកមាសនេះមួយខែបង់ដូចជា400ជាងបងប្អូនណាបាទហើយសម្រាប់ពណ៌សនេះបាទសនេះ option 3ដូចគ្នាបងប្អូនណាបាទមួយខែបង់ខ្ទង់ប្រហែលជា500ជាងណាបាទហ្នឹងហើយតម្លៃវា25ជាងបងប្អូនណាបាទ25ជាងបាទពណ៌សកំៃក្នុងលឿងបងប្អូនហើយថ្មីមែនតើបាទថ្មីលំដាប់ដូនតាឡានបងប្អូនណាបាទហ្នឹងហើយលំដាប់ដូនតាសាកសពឡានបងប្អូនណាបាទថ្មីហ៎បាទហ្នឹងហើយបងប្អូនមើលទៅបាទស្អាតមែនតើបាទនេះបាទពូកស្បែកក្នុងលឿងទៀតបងប្អូនបាទពណ៌សកំៃហើយពូកស្បែកក្នុងលឿងទៀតបងប្អូនណាបាទអូកម្រមានណាបងប្អូនណាបាទសម្រាប់ពណ៌សនេះបងណាបាទសបាទក្នុងប្រភេទបាទអត់ទៅត្រូវប៉ះនេះបាទបងប្អូនខ្មែរយើងមកឥឡូវមកបាទពណ៌សក្នុងលឿងបាទសកំៃក្នុងលឿងអញ្ចឹងទៅបងប្អូនណាបាទជើងអាចជើញមើលជាទូ619បានបងប្អូនណាបាទតែដាច់ក៏បានបងអំលោះក៏បានបងប្អូនណាបាទតម្លៃតែ25ជាងឯងបងប្អូនណាបាទហ្នឹងហើយ25ជាងបងប្អូនណាបាទអាចធ្វើការបងអំលោះសុទ្ធ 100% ក៏បានបងមុនខ្លះក៏បានបងប្អូនណាបាទសម្រាប់តុយតាព្រុសឆ្នាំ2010 option 3ណាបងប្អូនណាបាទព្រុសឆ្នាំ2010 option 3បងប្អូនណាបាទហ្នឹងហើយតនសម័យណាបងប្អូនបាទណាបាទអានេះបាទចូលមកច្រើនជាង GS300 ជាមួយនឹងកាមេរ៉ា07បងប្អូនណាបាទGS300 ជាមួយកាមេរ៉ា07បាទចូលមកតិចជាងអានេះទេបាទអានេះមានមញ៉េជេប្រអល់បាទអេក្រង់ធំក្នុងលឿងពូកស្បែកបាទណាបាទមាន Bluetooth ភ្ជាប់ជាមួយទូរស័ព្ទក៏បានបងប្អូនណាបាទហ្នឹងហើយមញ៉េជេប្រអល់ក្នុងលឿងថ្មីហ่าបងប្អូនណាបាទហ្នឹងហើយក្នុងថ្មីមែនទេណាបាទហើយតម្លៃ 25,000 ជាងបងប្អូនណាបាទហ្នឹងហើយមួយខែបងមនុស្សសុទ្ធដូចជា500ជាងដែរបងប្អូនណាបាទហ្នឹងហើយបាទអញ្ចឹងបាទបងប្អូនចង់បានសកម៉ៃ option 3បាទណាបាទកង់ពលឺមែនតើបាទបាទសកម្មៃ option 3បាទណាបាទបងប្អូនអាចអញ្ជើញមកមើលផ្ទាល់បានជាវិទូ619បាទណាបាទជុំកង់ពលឺបាទបាទហ្នឹងហើយខ្នោះអត់អីបាទតោះចឹងសម្រាប់អស់អ្នកពុកម៉ែបងប្អូនចង់ធ្វើការបងរំលោះដូចជាទិញជាលុយសុទ្ធក្តីបងប្អូនណាបាទអាចតាក់តមកលេខទូរស័ព្ទខាងលើហ្នឹងបានបងប្អូនណាបាទនឹងហើយជាវិទូ619បងប្អូនណាបាទមានទីតាំងស្ថិតនៅលើផ្លោកអាញាមកវិធីបាទកន្លែង6ខំខោប្រហែលជា200ម៉ែត្របងប្អូនណាបាទនឹងហើយអខោនវិទូហែមកុំយកសៀយ៉ាជាប់តោះបាទអញ្ចឹងសម្រាប់បាទយើងមានសម្រាប់លំដាប់ធូធូដែរបងប្អូនណាបាទមួយខែបង់300ជាងឯងបងប្អូនណាបាទនេះណាបាទToyota Prius ឆ្នាំ2006បាទយើងមាន060504បងប្អូនណាបាទហ្នឹងហើយមាន060504អញ្ចឹងទៅបងប្អូនណាមកពណ៌ខៀវបាទមួយខែបង់300ជាងអីបាទបង់សុទ្ធណាបងប្អូនណាបាទអានេះឆ្នាំ2006ណាបាទឆ្នាំ2006 full option បាទ full ពេញហ្មងណាបាទធានាថាអត់មានច្រេះអត់មានកាត់តអត់មានបដូរពណ៌ទេបងប្អូនណាបាទអានេះ full ពេញរបស់វាតែម្ដងបងប្អូនណាបាទ full ពេញតែម្ដងបាទយើងមានពូកស្បែកចកូតស្បែកបាទណាបាទនេះក្នុងប្រភេទបងប្អូនណាបាទក្នុងប្រភេទបាទពូកស្បែកចកូតស្បែកណាបងប្អូនណាបាទពូកស្បែកចកូតស្បែកអានេះចំរបស់វាតែម្ដងបាទ full option នេះបាទណាបាទមានមញ៉េជេប្រអល់ចង្កៀង laser បាទណាបាទចង្កៀង laser ពើកាំងអីចឹងណាបងប្អូនណាបាទហ្នឹងហើយហើយអានេះចកូតស្បែកពីរោងចក្រណាបងប្អូនណាបាទចកូតស្បែកពូកស្បែកតែម្ដងបងប្អូនណាបាទហ្នឹងហើយសម្រាប់អ្នកឆ្លាញ់ប្រភេទខាងក្នុងចកូតស្បែកពូកស្បែកចឹងបាទអាចជួយមើលអាពណ៌ខៀវនេះបានបាទតម្លៃធូរទេបាទមក14500នៅចរចាបានទៀតបងប្អូនណាបាទហ្នឹងហើយខ្ញុំធានាថារថយន្តសុទ្ធតែសឹងតែជារថយន្តស្អាតស្អាតបាទអត់មានច្រេះទេបាទអត់មានច្រេះអត់មានកាត់តអត់មានបដូរពណ៌អីទេបងប្អូនណាបាទហ្នឹងហើយខៀវគឺខៀវខ្មៅគឺខ្មៅក្រហមគឺក្រហមបងប្អូនណាបាទហ្នឹងហើយខៀវគឺខៀវខ្មៅគឺខ្មៅក្រហមគឺក្រហមបងប្អូនណាបាទអត់មានបដូរពណ៌អត់មានកាត់តអីទេបងប្អូនណាបាទខ្ញុំធានាជូនបាទខុសពីការធានាបាទ1-2ណាបងប្អូនណាបាទហ្នឹងហើយឲ្យលុយថែមទៀតបងប្អូនណាបាទនេះឆ្នាំ2006បាទប្រភេទ full option ពូកស្បែកចកូតស្បែកពណ៌ខៀវកំៃបងប្អូនណាបាទតម្លៃពិសេសបាទណាបាទ14500បាទបងប្អូនណាបាទស្រឡាញ់អញ្ជើញមកមើលផ្ទាល់ចរចាបានទេបងប្អូនណាបាទបងរំលោះក្តីឬក៏ទិញដាច់ក្តីបងប្អូនណាបាទយើងធ្វើការចរចាផ្ទាល់ជាមួយខ្ញុំបានបងប្អូនណាបាទរៀបចំបាទត្រូវថ្លៃរៀបចំឯកសារបាទណាបាទកក់500រៀបចំឯកសារបងប្អូនណាបាទហ្នឹងហើយតាមការងារបងប្អូនណាបាទខាងធនាគារធ្វើការពី3ថ្ងៃទៅ5ថ្ងៃបងប្អូនណាបាទយើងនឹងលັດតផលបងប្អូនណាបាទនេះបាទឆ្នាំ2006បាទប្រភេទ full option ណាបាទ full option ពូកស្បែកចកូតស្បែកក្នុងលឿងបងប្អូនណាបាទក្នុងប្រភេទណាបងប្អូនណាបាទហើយយើងក៏មានពណ៌ក្រហម07ពណ៌ទឹកប្រាក់06ទៀតបងប្អូនណាបាទដោយសារក្នុងឃ្លាំងយើងដាក់អត់អស់ណាបាទ
ក្នុងឃ្លាំងគេដាក់ដល់យើងផ្ញើនឹងក្រៅខ្លះបងប្អូនណាបាទអញ្ចឹងសម្រាប់បងអ្នកពុកម៉ែបងប្អូនចង់បានមិនចង់បានពណ៌ខៀវយើងមានពណ៌ទឹកប្រាក់ឬក៏ពណ៌សបាទណាសក៏យើងមានណាបងប្អូនណាបាទពណ៌សយើងមានមក08បាទមានហាហ្វូលមានហ្វូលណាបងប្អូនណាបាទសុទ្ធតែក្នុងលឿងណាបងប្អូនណាបាទអញ្ចឹងដូចខ្ញុំជំរាបមុននឹងអញ្ចឹងបាទដោយសារឃ្លាំងយើងពេញដាក់អស់បងប្អូនណាបាទយើងយកផ្ញើនឹងក្រៅខ្លះអញ្ចឹងសម្រាប់បងប្អូនចង់បានសក្រហមឬក៏ទឹកប្រាក់អីបងប្អូនណាបាទយើងមានណាបងប្អូនណាបាទយើងមានបាទហើយអាចបង់រួចសុទ្ធ 100% បានទៅទាំងអស់ណាបងប្អូនណាបាទហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនអ្នកធ្វើការបាទណាបាទអ្នកធ្វើការឬនៅកន្លែងណាស្ទះចរាចរណ៍បាទណាបាទបងប្អូនទិញអាពួកអាប្រុសយកទៅប្រើទៅបងប្អូនណាបាទចំណេញច្រើនណាបងប្អូនណាបាទចំណេញច្រើនបាទសម្រាប់ Toyota ប្រុសនេះបងប្អូនបាទក្នុងពេញស្ទះអីបាទយើងចាក់$10ហើយក៏ឡើងផ្លិចវិញដែរបងប្អូនណាបាទហ្នឹងហើយជីកឡើងផ្លិចចុះបាទសម្រាប់សាំងគេតិចមែនតើបងប្អូនណាបាទហើយបើដែលពិសេសបងប្អូនទិញទៅបាទយើងទនីអាកុយម៉ាស៊ីនប្រអប់លេខបាទណាបាទមួយខែពេញជូនបងប្អូនណាបាទហ្នឹងហើយហើយសម្រាប់ពួកប្រុសបាទបងប្អូនទិញបាទហ្នឹងហើយទិញតាមតម្លៃទៅបងប្អូនណាបាទតម្លៃទិញតាមស្តង់ដាទៅកុំទិញយកធូរពេកបងប្អូនណាបាទយើងអត់សូវឈឺក្បាលមកគ្រឿងធ្វើអាកុយធ្វើបំទឹកវាបងប្អូនណាបាទសម្រាប់ឡានថ្មីបាទឡាននៅគុណភាពល្អបាទអាកុយល្អបាទប្រព័ន្ធគ្រឿងក្រមល្អបាទស្អាតអីចឹងបាទយើវាអត់ងាយមានច្រេះមានអីទេបងប្អូនណាបាទអត់មានអត់មានច្រេះអត់មានច្រេះអីទេបាទអត់មានច្រេះចឹងបងប្អូនជីមិនបាច់ភ័យរឿងខ្លាចខូចទេណាបាទមិនបាច់ភ័យរឿងខ្លាចឆ្លងខ្លាចអីទេខ្លាចតែបងប្អូនទិញយកតម្លៃធូរធូរទេបងប្អូនណាបាទតម្លៃធូរពេកទៅបងប្អូនណាបាទឡានជ្រេះឡានពុកអីចឹងទៅបងប្អូនជិះទៅបាទធ្វើលឺដើមអញ្ចឹងវាអត់ចំណេញទេបាទថាគិតពីអាធំធំស៊ីសាំងអីចឹងទៅមកជិះអាទូចទូចឲ្យសំចៃសាំងទិញចំឡានជ្រេះលឺដើមណាបាទហ្នឹងហើយបងរំលោះសិតបង6ឆ្នាំបងណាបាទបង6ឆ្នាំបងមានឡានត្រឹម2000អត់បងអត់មានផងបងបាទតម្លៃត្រឹម2000អត់មានទេបងណាបាទហ្នឹងហើយតោះអញ្ចឹងសម្រាប់បងប្អូនចង់បានតម្លៃត្រឹម12ស្ដើងអីបងប្អូនណាបាទនេះបងប្អូនបាទឆ្នាំ2005បាទណាបាទប្រភេទពាក់កដាហ្វូលបាទពាក់កដាហ្វូលឆ្នាំ2005បាទពណ៌ខៀវកម្មៃដូចគ្នាណាបាទប៉ុន្តែក្នុងវាពណ៌លឿងជាក្នុងដែរត្រូវប៉ាន់បាទតែក្នុងស្រុកខ្មែរយើងគេពេញយំណាបងប្អូនណាបាទ05បាទពណ៌ខៀវកម្មៃក្នុងលឿងបាទណាបាទមានមញ្ញេ JBL បងប្អូនណាបាទនេះមានមញ្ញេ JBL បងប្អូនណាបាទមានមញ្ញេ JBL បាទឡយមែនតើបងប្អូនណាបាទបាទនេះលឺព្រោះបាទសម្រាប់អ្នកស្រឡាញ់តន្ត្រីបាទជីឡានសំចៃហើយចង់ស្ដាប់តន្ត្រីព្រោះបាទអាចមើលព្រោះ05នេះបានបងប្អូនណាបាទឆ្លាមអត់មានទេបងប្អូនណាបាទយើងមានចាប់ពីព្រោះឡើងទៅហើយបងប្អូនណាបាទតោះអញ្ចឹងសម្រាប់បងប្អូនចង់បានប្រភេទសំចៃបាទតម្លៃត្រឹម12ជាងបងប្អូនណាបាទយើងមានពណ៌ខៀវនេះមួយបាទហើយមានពណ៌ក្រហម04 full option មួយដែរបាទសម្រាប់ប្រភេទក្នុងលឿងបាទណាបាទហ្នឹងហើយថ្មីថ្មីស្អាតស្អាតបងប្អូនណាបាទមកទឹកសិតតគុណភាពល្អទាំងអស់បងប្អូនណាបាទក្នុងលឿងទៀតបងប្អូនអើយបាទថ្មីណានេះបាទណាបាទហ្នឹងហើយបងប្អូនបាទបើសិនជាបងប្អូនជាអ្នកធ្វើការបងប្អូនជានេះគឺត្រូវហើយបងប្អូនណាបាទសមាជិកគ្រួសារធំ5 6នាក់អីក៏ត្រូវដែរណាបាទសន្សំចិត្តច្រើនបាទធំធំមក Highlander អីបាទណាបាទយើងជីមួយខែ300ឬក៏200ជាង300ហ្នឹងបាទបងប្អូនជីអាប្រូវទៅបាទមួយខែអស់តា100ហ្នឹងបាទមិនដល់ផងបាទយើងច្រើន60វា70វាបងប្អូនណាបាទចឹងបាទវាចំណេញច្រើនបងប្អូនណាបាទវាចំណេញច្រើនបាទហើយអ្វីដែលពិសេសបងប្អូនបាទបើសិនចង់បង់មុនតិចមួយខែត្រឹម200អីបងប្អូនចូលរួមខ្លះទៅបងប្អូនណាបាទចូលរួមដូចជា 15% ឬក៏ 20% ចាំខែបងប្អូនបង់តិចវិញបងប្អូនណាបាទបាទហ្នឹងហើយចាំប្រចាំខែយើងបង់តិចវិញណាបាទអូខេអញ្ចឹងសម្រាប់បងប្អូនចង់បានប្រូសឆ្នាំ2005បាទតម្លៃ12ជាងណាបាទបង់រួមមួយខែ200ក្រាស់300ស្ដើងបងប្អូនណាបាទនឹងឲ្យ200ក្រាស់300ស្ដៅឬក៏បង់សុទ្ធ 100% ក៏បានចូលរួមខ្លះមុនក៏បានបងប្អូនណាបាទក្នុងលឿងបងប្អូនណាបាទថ្មីមែនតើបាទបាទក្នុងលឿងវារៀងភ្លឺជាងក្នុងប្រភេទបងប្អូនណាបាទយើងមើលអញ្ចឹងណាបាទរៀងខុសគ្នាដែរណាបាទអញ្ចឹងសម្រាប់អ្នកស្រឡាញ់ក្នុងលឿងពុកស្ដាយណាបាទអធិស្ឋានតិចបាទតោះអញ្ចឹងបាទបងប្អូនស្រឡាញ់ក្នុងលឿងបងប្អូនណាបាទស្រឡាញ់ក្នុងលឿង05បាទហ្នឹងហើយបាទតម្លៃធូរ12ជាងបាទមានការធានាត្រឹមត្រូវបាទអត់ច្រេះបាទអត់ច្រេះអត់កាត់តបដូរពណ៌បាទធានាលើប្រព័ន្ធភ្លើងម៉ាស៊ីនបាទណាអាកុយ Hybrid មួយខែពេញជូនទៀតបងប្អូនណាបាទធានាលើការជួសជុលបងប្អូនណាបាទឲ្យបងប្អូនចេញលុយមកកាក់ម៉ាស៊ីនទេបងប្អូនណាបាទអូខេអញ្ចឹងតោះអញ្ចឹងសម្រាប់បងប្អូនឆ្លាញ់បាទ06យើងមាន2បងប្អូនណាបាទ06ពណ៌ខៀវនេះបងប្អូនណាបាទ05យើងមាន11ទេបាទតែ06យើងមាន2គ្រឿងបងប្អូនណាបាទអូខេអញ្ចឹងសម្រាប់បងប្អូនចង់បាន06បាទមាន2គ្រឿងមក option ដូចគ្នាបាទ food ពេញដូចគ្នាបាទ mic តិចដូចគ្នាបាទ option ចកោសបាយពុកសបាយដូចគ្នាបងប្អូនណាបាទអ
ចឹងអ្នកស្រឡាញ់សុយបងមួយពុកស្បែកចង្កូតស្បែកមកដល់ផ្លាច់ទេបងប្អូនណាបាទដល់ឲ្យត្រូវហ្មងបាទមានពីរសម្រាប់ជ្រើសរើសណាបាទហ្នឹងហើយពុកស្បែកចង្កូតស្បែកបាទក្នុងប្រភេទណាបងប្អូនណាបាទពុកស្បែកចង្កូតស្បែកណាបាទហ្នឹងហើយស្បែកស្រីនបងប្អូនណាបាទស្បែកប្រភេទស្បែកស្រីនចេញពីរោងចក្របងណាបាទអឺ highlighter យើងមានតែប្រភេទក្រដាសពន់បងប្អូនណាបាទហ្នឹងហើយយើងមានតែប្រភេទក្រដាសពន់ទេបាទស្លាកលេខកម្រមានបងប្អូនណាបាទដោយសារយើងឃ្លាំងយើងលក់តែរថយន្តថ្មីៗបាទហ្នឹងហើយអញ្ចឹងផ្លាកលេខមានលុត្រាតែមានអតិជនយើងវាយដោជាវាយដោជារថយន្តទៅវិញអញ្ចឹងណាបាទហ្នឹងហើយសម្រាប់បងសិនឃ្លាំងហ្មងបាទអត់ទិញអត់ដើរទិញទេណាបាទយើងលក់តែផ្លាកលេខក្រដាសពន់ថ្មីថ្មីតែម្ដងណាបងប្អូនណាបាទហ្នឹងហើយវាស្រួលលក់ឲ្យវាច្បាស់បាទខុសគ្នាតិចតួចអីយើងជិះអាថ្មីថ្មីហ្មងវាស្រួលណាបាទបាទโอเคតោះអញ្ចឹងសម្រាប់តូចតាព្រូបាទហ្នឹងហើយបងប្អូនស្រឡាញ់ខៀវស្រឡាញ់ទឹកមាសស្រឡាញ់ក្រហមមកយើងមានណាបាទពី04ដល់012ណាបាទពី04ដល់012តូចតាព្រូបងប្អូនណាបាទហើយអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់បាទចង់បានព្រូសពណ៌សបាទព្រូសពណ៌សពាក់កណ្ដាល full option បាទខ្ញុំធានាជូនថាពណ៌សស្រីនមកអត់មានបដូរពណ៌បាទគឺរថយន្តពណ៌សស្រីនតែម្ដងបាទគ្រប់ម៉ូតគ្រប់ម៉ាកទាំងអស់បាទណាបាទនៅឃ្លាំងរបស់ខ្ញុំមកជាតិទូ619បាទនឹងអីពណ៌សគឺសក្រហមគឺក្រហមខ្មៅគឺខ្មៅបងប្អូនណាបាទកុំបាច់បារម្ភថាខ្លាច់ដូរពណ៌ខ្លាច់កាត់តអីចឹងបងប្អូនណាបាទខ្ញុំធានាជូនបាទនឹងអីអ្វីដែលពិសេសរថយន្តពណ៌សគឺសខ្មៅគឺខ្មៅក្រហមគឺក្រហមបងប្អូនណាបាទបងអូនចង់មើល330ពណ៌ស330ពណ៌សខាងយើងអត់មានទេបងណាបាទអធិស្ឋានណាបាទយើងមានតែពណ៌ទឹកមាសពណ៌ផ្សែងប្រៃនិងពណ៌ខ្មៅណាបងណាបាទអ្នកពណ៌សយើងអត់មានទេណាបាទโอเคអញ្ចឹងសម្រាប់បងប្អូនស្រឡាញ់ពណ៌សហើយចង់បានសហើយចង់បានក្នុងលឿងទៀតបាទនេះត្រូវសែតរបស់វាហ្មងណាបាទគឺត្រូវឈុតរបស់វាតែម្ដងណាបងប្អូនណាបាទសក្នុងលឿងបងប្អូនណាបាទពណ៌សក្នុងលឿងពុកស្បែកណាបងប្អូនណាបាទសក្នុងលឿងមកថ្មីណាបងប្អូនអើយបាទអានេះបាទជីស្រួលណាបងប្អូនតូចតាព្រោះបាទណាបាទឲ្យតឡានអត់ច្រេះបាទហើយអត់បុកធួនធ្ងរបងប្អូនណាបាទអត់បុករួញសាក់ស៊ីអីចឹងណាបងប្អូនណាបាទហ្នឹងហើយគ្រាន់តែប៉ះតិចតួចដូចបាច់ចង្គៀងកពិតកាងហ្នឹងហើយកពិតធ្វើឲ្យតិចតួចអត់អីទេបាទកុំឲ្យទៅបុកធ្ងន់ធ្ងររួញសាក់ស៊ីទាញសាក់ស៊ីទាញអីមកវិញហ្នឹងជិះធ្វើវាស្រួលទេណាបងប្អូនណាបាទអ្វីដែលពិសេសបាទពណ៌សគឺសស្រីនបាទសគឺសស្រីនបាទខ្មៅគឺខ្មៅស្រីនក្រហមគឺក្រហមស្រីនបងប្អូនណាបាទបាទអត់មានបដូរពណ៌អត់មានអីទេបងប្អូនណាបាទហើយសម្រាប់បងប្អូនខ្លះគាត់គិតថាជីឡានខ្លះជីពណ៌ខៀវពណ៌អីថ្ងៃក្រោយពិបាកលក់អូយបងប្អូនឈប់គិតចឹងទៀតណាបងប្អូនណាបាទនឹងហើយបងប្អូនទិញមាសបងប្អូនថ្ងៃក្រោយលក់តម្លៃមាសបងប្អូនណាបាទបងប្អូនទិញផ្លាទីនបងប្អូនលក់តម្លៃផ្លាទីនបងប្អូនណាបាទមិនបាច់ខ្វល់ទេបាទតម្លៃខាតគឺ 15% 20% តាមជាក់ស្ដែងបងប្អូនណាបាទអត់ច្រើនទេបាទ 10,000 ខាត 1,500 ទេបងប្អូនណាបាទនឹងហើយហើយកន្លែងយើងក៏មានលក់ចេញទិញចូលបងប្អូនណាបាទអត់បាច់ភ័យថាយកទៅក្រៅអីគក់ជេទិញប្រអប់អីចេះចុះទេបងប្អូនណាបាទនឹងហើយបងទៅមើលផ្សែងបរិយតិចមើលម៉ាក់ឲ្យសួរអូខេតាតាជូនតាមសំណពបាទអូនណេតអូននេះអូនណាណាអូនណាណាបាទនេះបាទផ្សែងបរិយបាទឆ្នាំ2004បងប្អូនណាបាទប្រភេទ AX330 បាទឆ្នាំ2004បាទប្រភេទ full option បងប្អូនណាបាទហ្នឹងហើយបាទឆ្នាំ2004 full option បងប្អូនណាបាទមកជារថយន្តមូលបងប្អូនណាអត់មានបុកមានប៉ះអីទេបាទក្នុងលឿងទៀតបាទអានេះផ្សែងបរិយខ្លះវាមានក្នុងប្រភេទណាបងប្អូនណាបាទផ្សែងបរិយខ្លះវាមានក្នុងប្រភេទណាបាទអានេះ04 full option ក្នុងលឿងណាបងប្អូនណាបាទ04 full option ក្នុងលឿងបងប្អូនណាបាទ full option ក្នុងលឿងបាទមានចង្កៀងបាញ់ទឹកមានអេក្រង់ធំបាទណាបាទមាន DVD លើដំបូលបងប្អូនណាបាទហ្នឹងហើយហើយប៉ុង2បងប្អូនបាទសម្រាប់អស់លោកអ្នកពុកម៉ែបងប្អូនដែលធ្លាប់ប្រើប៉ុង2បាទទោះបីលក់រថយន្តទិញអាថ្មីទៀតក៏នៅប៉ុង2ដែរបាទណាបាទឲ្យតែរថយន្តប៉ុង2បាទអត់ច្រេះអត់កាត់តបងប្អូនជិះចោះបាទស្រួលមែនតើណាបាទបើសិនតែជាក់មុខក្រោយណាបងប្អូនណាបាទបើសិនតែជាក់មុខក្រោយបាទ DVD លើដំបូលណាបាទ DVD លើដំបូលទៀតបាទអានេះក្នុងលឿងបងប្អូនណាបាទក្នុងលឿងកៅអីចុចសងខាងដំបូលបើកបាទចង្កៀងបាញ់ទឹកមានមកកំភ្លែបងប្អូនណាបាទហ្នឹងហើយបាទអានេះពណ៌ផ្សែងបរិយណាបងប្អូនយើងណាបាទពណ៌ផ្សែងបរិយបាទបាទនេះពណ៌ផ្សែងបរិយនេះណាបងប្អូនណាបាទពណ៌ផ្សែងបរិយបាទអូខេអូនណានអូនណាអូនណាបាទអូនណាបាទបើសិនជាចង់ច្បាស់រថយន្តហ្នឹងមិនខ្លាំងបងប្អូនណាបាទខ្ញុំផុសក្នុងផេកបាទជាតិវិទូ619ណាបាទតែដោយសារផេកខ្ញុំជាតិវិទូ619 error ខ្ញុំផុសអត់កើតបាទខ្ញុំ live ក្នុងផេកនេះវិញណាបាទហើយនេះសម្រាប់បងប្អូនឆ្លងពណ៌ផ្សែងបរិយបាទណាបាទអានេះ sensor ទឹកភ្លៀងក៏ auto ដែរបងប្អូនណាបាទនេះបាទ sensor ទឹកភ្លៀងគឺ auto បាទពេលដែលមានភ្លៀងមកបាទផ្លិតទឹកបងប្អូនមិនបាច់កាច់ទេបាទវាបក់ auto ខ្លួនវាតែម្ដងបាទនេះប្រភេទសម្រាប់ប្រភេទ330ណា
ba ประเภท3คือตํานើបบ่าตํานើបច្រើនមែនតើបាទក្អីកម្ដៅក៏មានបាទក្អីកម្ដៅក៏មានចង្កៀងបាញ់ទឹកចង្កៀងឡេស័របាទណាមកមានបាទកំ plain នេះបាទអូអែមមកបាទចង្កៀងបាញ់ទឹកនេះបាទក្បាលបាញ់ទឹកនេះអែមមកបាទបាញ់អូសាហាវណាស់បាទតម្លៃបាទ 32,500 បងប្អូនណាបាទតម្លៃ 32,500 បាទស្រឡាញ់អញ្ជើញមកមើលផ្ទាល់ចរចាបានបងប្អូនណាបាទនឹងឲ្យស្រឡាញ់អញ្ជើញមកមើលផ្ទាល់ចរចាបានបាទធានាថា full option សេនមកគ្រឿងសេនបងប្អូនណាបាទនឹងឲ្យfull option សេនបងប្អូនណាបាទហ្នឹងហើយហើយអត់មានកាត់តអត់មានបដូរពណ៌អីទេបងប្អូនណាបាទហ្នឹងហើយពណ៌ផ្សែងប្រៃគឺពណ៌ផ្សែងប្រៃបាទហ្នឹងហើយហើយអានេះលយបាទគ្រឿងក្នុងវាបាទនេះមើលគ្រឿងក្នុងបាទវាមានកម្ដៅក្អីមានអីដែរបាទមកតឹងបាទនិយាយទៅមកតឹងមនុស្សចាស់បាទស្អាតបងប្អូនណាបាទក្នុងលឿងមកថ្មីណាបាទក្នុងលឿងនេះបាទបាទក្នុងលឿងបើកទៅរៀងភ្លឺបាទណាបាទបើកទៅរៀងភ្លឺតែម្ដងបាទតម្លៃ 32,500 ហ្នឹងបងបាទបាទ 32,500 បងប្អូនណាបាទចរចាជាក់ស្ដែងបងប្អូនណាបាទមើលរថយន្តត្រូវឆ្លាញ់ចរចាបានជាក់ស្ដែងទៀតបងប្អូនណាបាទហ្នឹងហើយពណ៌ផ្សែងប្រៃបាទណាបាទនេះពណ៌ផ្សែងប្រៃមួយពណ៌ទឹកមាសនេះបងប្អូនណាបាទបាទម្យ៉ាងម្នាក់បងប្អូនណាបាទអ្នកដែលឆ្លាញ់ចូលចិត្តឆ្លាញ់ពួកប្រែពណ៌បាទនៅក្នុងម្លប់ពណ៌ផ្សេងទៅក្រៅពណ៌ផ្សេងបាទបងប្អូនជ្រើសរើសយកផ្សែងប្រៃនេះចោះបាទមើលទឹកថ្នាំវាបាទឡើងលើបបងណាបាទអូអានេះបដូរពណ៌អែមបាទប្រែពណ៌បាទណាបាទនៅក្នុងម្លប់ពណ៌ផ្សេងនៅក្រៅពណ៌ផ្សេងណាបាទពួកនេះណាបាទបងប្អូនឃើញហ៎បាទដេញដេញមិនលឺហ៎បាទអែមណាបាទពណ៌ផ្សែងប្រៃនេះបងប្អូនណាបាទអែមបាទពណ៌ផ្សែងប្រៃបាទហើយនេះពណ៌ទឹកមាសឆ្នាំ2005បងប្អូនណាបាទប៉ង2ដូចគ្នាបាទជីទៅនឹងបាទពួកប៉ង2បាទអានេះចិត្ត full ហ៎បងប្អូនណាបាទខ្វះ DVD លើដំបូលហើយដោយ110 volt ក្រោយទៀតទេណាបាទខ្វះ DVD លើដំបូលហើយភ្លើង110 volt ក្រោយទេបាទឆ្នាំ2005បងប្អូនណាបាទមានចង្កៀងបាញ់ទឹកមានចង្កៀងឡេស័ររេតាមចង្កូតបងប្អូនណាបាទហ្នឹងហើយមានចង្កៀងឡេស័ររេតាមចង្កូតមកអែមបងប្អូនណាបាទហ្នឹងហើយនេះបាទចង្កៀងគុជឡេស័របាទគុជឡេស័រហើយមានក្បាលបាញ់ទឹកដែរបាទណាបាទចិត្ត full ដែរអានេះបាទចិត្ត full ហ្មងនិយាយទៅបាទណាបាទខ្វះ DVD លើដំបូលទេបងប្អូនណាបាទអែមមែនទេណាបាទឆ្នាំ2005បាទឆ្នាំខ្ពស់ហើយបាទណាបាទឆ្នាំ2005លុយណាស់បាទបាទហា full option បាទណាបាទចិត្ត full ហើយនេះបងប្អូនណាបាទអែមមែនតើបាទគ្រឿងក្នុងថ្មីណានេះបាទខ្ចីហ្មងបាទថ្មីមែនតើបាទណាបាទបងប្អូនបាទមកគឺដឹងថាស្រឡាញ់ហ្មងបាទបើថាអ្នកស្រឡាញ់ពណ៌ទឹកមាសបាទមកមើលឡាននេះគឺដើរចេញរួចហ្មងណាបាទខ្ញុំធានាជូនហ្មងបាទស្អាតមែនតើបាទទឹកថ្នាំដើមនេះច្រើនណាបាទឡាននេះបាទទឹកថ្នាំដើមនេះច្រើនមែនតើណាបាទវាសនំបាទសនំមែនតើបាទម៉ៃវាក៏ដូចជា160,000ម៉ៃដែរបាទម៉ៃស្រីទៀតណាបាទបាទអូខេអញ្ចឹងសម្រាប់អស់លោកអ្នកពុកម៉ែបងប្អូនចង់បាន330យន្តប្រាបាទណាបាទប្រភេទ330បាទចិត្ត full បាទនេះមាន sensor ទឹកភ្លៀងបងប្អូនណាបាទ sensor ទឹកភ្លៀងនេះលយណាបាទពេលណាដែលមានភ្លៀងមកវាបក់អូតូខ្លួនវាតែម្ដងបងប្អូនណាបាទហ្នឹងហើយបាទចាំយើងកាច់កាជាទេលយមែនតើណាបាទ330បាទណាបាទហើយអ្វីដែលពិសេសបាទទ្វារក្រោយទ្វារអីគឺអូតូទាំងអស់បាទកញ្ចក់អូតូទាំង4ទៀតបងប្អូនណាបាទលយណាស់330បាទ330គឺលយមែនតើបាទណាបាទអែមណាបងប្អូនអើយបាទហ្នឹងហើយតម្លៃ 34,500 ណាបាទចរចាបានទៀតណាបាទ 34,500 ចរចាបានទៀតណាបាទហ្នឹងហើយហ្នឹងហើយសម្រាប់ពុកម៉ែបងប្អូនឆ្លាញ់330បាទកំភ្លេចមកណាបាទអានេះគ្រឿងក្នុងក៏ថ្មីដែរបងប្អូនអើយបាទថ្មីមែនតើបាទថ្មីបាទផ្លាក់ logo លេខស៊ីបាទបោះភ្លឺចាចណាបាទអែមណាបាទហើយយើងមាន promotion free premium free ប្រៃប្រាប់លេខបាទណាបាទ free ដូរកម្រាជើងជូនបងប្អូនណាបាទអែមបាទស្អាតមែនតើបាទប្រភេទ330នេះបងប្អូនអើយបាទថ្មីណាស់បាទហើយសម្រាប់300គឺយើងមានពណ៌ទឹកមាសបាទទុំចូលបងប្អូនណាបាទនេះទុំចូលទេបាទ300ពណ៌ទឹកមាសបាទតម្លៃតែ 20,000 ស្ដើងឯងបាទបាទ2សេរ៉ូជាងឯនេះបាទមកនេះបាទបីនេះបាទស្អាតណាស់បាទគឺក្នុងក៏ថ្មីដែរបាទ300នេះបាទណាបាទតម្លៃ 20,000 ជាងឯបាទណាបាទ2សេរ៉ូជាងឯបាទណាបាទ2សេរ៉ូជាងឯនេះបាទថ្មីណាស់បាទគឺក្នុងថ្មីដែរបងប្អូនអើយបាទនេះបាទថ្មីមែនតើបាទអញ្ចឹងអ្នកឆ្លាញ់អោយ300ឆ្នាំ2002បាទអញ្ជើញមកបងប្អូនណាបាទដឹងតែត្រូវហើយបាទនេះបាទ02ប៉ង1បងប្អូនណាបាទថ្មីទឹកឆ្នាំស្រីឡំជុំហ្មងបងប្អូនអើយបាទចេញញ៉ាញ់បាទថ្មីហ៎បាទទៅមកដល់នេះបងប្អូនណាបាទអត់មានតាន់ហែកផ្លាក់ហែកអីទេនេះបាទទៅមកដល់ទេណាបាទអែមបាទហើយសម្រាប់300នេះបាទយើងមានពណ៌ខ្មៅដែរបងប្អូនណាបាទតម្លៃធូរសំរុំទេបងប្អូនយើងណាបាទតម្លៃធូរសំរុំទេបាទអីសម្រាប់ការបងមលួបងប្អូនណាបាទបងមលួបានគ្រប់សេរីទាំងអស់ណាបាទគ្រប់សេរីគ្រប់ឆ្នាំណាបាទហើយតម្លៃចោះចាស់គ្នាបានបងប្អូនណាបាទនេះបាទហើយសម្រាប់បងប្អូនឆ្លាញ់ពណ៌ខ្មៅឬក៏ចង់បានពណ៌យ៉ាងតម្លៃយ៉ាងធូរហ្នឹងបងប្អូនណាបាទអានេះតម្លៃតែ29ទេបងប្អូននេះបាទឆ្នាំ2004បាទពាក់កណ្ដាល full បាទមានចង្កៀងឡេស័របងប្អូនណាបាទ
ឆ្នាំ2004ពាក់កណ្ដាល food ប៉ង2ដូចគ្នាបងប្អូនណាបាទតានាថាអត់មានច្រេះទេបងប្អូនណាបាទនឹងអីបាទអត់មានច្រេះមកតក់ទេបាទនេះប៉ង2ថ្មីថ្មីបងប្អូនណាបាទអានេះជីស្រួលបាទពួកប៉ង2បាទហើយគ្រឿងក្នុងវាក៏ថ្មីដែរបងប្អូនបាទអានេះគ្រឿងក្នុងក៏ថ្មីដែរបាទណាបាទតម្លៃតែ29ឯងបាទចរចាបានជាក់ស្ដែងទៀតបងប្អូនណាបាទចរចាបានទៀតណាបាទចរចាបានទៀតបាទឆ្នាំ2004បាទ half full option ប៉ង2ណាបងប្អូនណាបាទពាក់កណ្ដាល food option ប៉ង2ណាបងប្អូនណាបាទអឺឲ្យ330ណាបាទឲ្យ330បាទស្អាតណាបងប្អូនណាបាទក្នុងលឿងទៀតណាបាទខ្មៅក្នុងលឿងបងប្អូនណាបាទថ្មីបាទបាទពុះស្បែកដែររបស់វាទាំងអស់ហ្មងបងណាបាទនេះសំណុំណាបាទសំណុំបាទតោះហើយយើងក៏មានអាយៈនេះមួយដែរបាទប្រភេទ Thunder បាទ limited full option បាទ07ណាបាទ limited full option 07បងប្អូនណាបាទថ្មីហ่าបាទអឺតម្លៃតែ 27,000 ទេបងប្អូនណាបាទ 27,000 បាទlimited នេះបងប្អូនណាបាទបាទនេះតាម limited បាទ limited ពុកស្បែកបើសិនជាមកក្រោយតម្រូវបើកអីចុចសងខាងបងប្អូនណាបាទហើយកម្ដៅកអីសងខាងដែរបងប្អូនណាបាទនឹងអីណាសម្រាប់បងប្អូនចង់ធ្វើការបងរំលោះឬក៏ទិញចលុយសុទ្ធអីបាទអាចអញ្ជើញមកជាបន្ទូ619បានបងប្អូនណាបាទនឹងអីហើយនេះអឺឲ្យ300បាទឲ្យ300ឆ្នាំ2002ដែរបងប្អូនណាបាទតម្លៃ18ជាងឯនេះណាបាទថ្លៃ18ជាងហ្នឹងបាទអាចធ្វើការបងមនុស្សបានបាទធ្វើការបងមនុស្សសុទ្ធក៏បានបងមុនខ្លះក៏បានបងប្អូនណាបាទហ្នឹងហើយអឺឆ្នាំ2002បាទអឺ half full ណាបាទ half full បាទប៉ុងមួយហើយមាន laser បាទមានចង្កៀង laser បងប្អូនណាបាទហ្នឹងហើយតោះហើយសម្រាប់បងប្អូនឆ្លាញ់ Highlander បាទ Highlander យើងមានពណ៌យើងមានពណ៌ខ្មៅយើងមានពណ៌ក្រហមបាទណាបាទយើងមានពណ៌midnight green បាទពណ៌ត្រេអ៊ីហ្នឹងបាទពណ៌ midnight green បងប្អូនណាបាទនឹង Highlander នេះ02បាទតម្លៃ18ជាងទេបាទណាបាទ02ប៉ង2បងប្អូនណាបាទ02ប៉ង2ពូកស្បែកក៏អីចុចណាបងប្អូនណាបាទហ្នឹងហើយសម្រាប់បងប្អូនទិញយកទៅជួលឬក៏ទិញយកប្រកបអាជីវកម្មឬក៏ទិញជាលក្ខណៈគ្រួសារបាទតម្លៃសមរម្យបាទអ្វីដែលពិសេសបាទយើងដាក់យ៉ាន់សបកថ្មី4គ្រាប់ទៀតបាទយ៉ាន់ NH200T ទៀតណាបងប្អូនណាបាទយ៉ាន់ NH200T ទៀតបាទណាបាទយ៉ាន់ NH200T ទៀតបាទអែមណាបាទហើយទិញទៅធ្វើស្លាកឡើងជីកតែម្ដងណាបងប្អូនណាបាទធ្វើស្លាកឡើងជីកម្ដងបាទនេះជីកម្ដងបាទហ្នឹងហើយបាទយ៉ាន់ NH200T ទៀតបាទហើយនេះបាទ Highlander ឆ្នាំ2004បាទពណ៌ Midnight Green បាទពណ៌ Midnight Green បាទណាអឺក្នុងលឿងទៀតបាទណាបាទក្នុងលឿងទៀតបាទតម្លៃ19ជាងបងប្អូនណាបាទតម្លៃ19ជាងបាទតម្លៃ19ជាងបាទណាបាទអឺបងប្អូនអាចធ្វើការទិញជាលុយសុទ្ធក៏បានបង់រំលោះក៏បានបងប្អូនណាបាទនិយាយទៅក្នុងវាថ្មីមែនតើបាទក្អី2ជួរបាទហើយអានេះសម្រាប់ថ្ងៃក្រោយបងប្អូនចង់ធ្វើការឡើងក្អីបាទឡើងក្អីក្រោយបានមកជួរទៀតបងប្អូនណាបាទសម្រាប់ Highlander 04បាទ Highlander 04បាទមានក្អី2ជួរនិងក្អី3ជួរបាទប៉ុន្តែបើសិនបងប្អូនថ្ងៃក្រោយបាទចង់ឡើងក្អី3ជួរបានបងប្អូនណាបាទនេះបាទឡើងបានណាបាទអូខេអញ្ចឹងជួបគ្នាប៉ុណ្ណឹងសម្រាប់បងប្អូនចង់រំលោះរថយន្តក្តីចង់ទិញចលុយសុទ្ធក្តីបងប្អូនណាបាទមកជីវិតទូ619មកបងប្អូនណាបាទទីតាំងស្ថិតនៅលើផ្លូវអញ្ញាមកទីបាទខាងឡើងក្នុងមូខំខោបាទជា200ម៉ែត្របងប្អូនណាបាទអូខេតាឥឡូវយើងជួបគ្នាប៉ុណ្ណឹងបងប្អូនណាបាទសម្រាប់ចំណងផ្សេងផ្សេងឬក៏ព័ត៌មានផ្សេងផ្សេងបងប្អូនណាបាទអាចតាក់ទងតាមលេខទូរស័ព្ទប្រមាណខ្សែខាងលើហ្នឹងបានបងប្អូនណាបាទអូខេអរគុណបាយបាយ